ចុះហើយពីណាគេចុះអានៀតមែនតាអឺអានៀតហើយថៃបានមកអោបគ្នាពីណាគេហ្នឹងខ្ញុំមកភ័ក្រគាត់ទៅបងគាត់ហាញមកមិនធ្វើមុខស្លឹងស្លឹងឥឡូវពីណាគេប្រាប់បងតាមត្រង់មើលលេងមកអោបគ្នាអញ្ចឹងហ្មងអត់ដឹងថារឿងអញ្ចឹងហើយដល់ពេលអាមួយឃើញគិតមិនអត់បងមើលពីក្រោយបងស្មានតែអាមួយបងថតថាធ្វើវីដេអូឲ្យแฟนគាត់មើលឃើញកន្លែងណែសบายสบายស្វីតស្វីតហើយបងស្មានតែអាមួយមើលពីក្រោយមែនមែនអាមួយហ្នឹងអូនឯងពីណាគេអូនខ្ញុំមកភ័ក្រគាត់គាត់ហៅខ្ញុំមកអូនឯងណែណាខ្ញុំអ្នកដល់ខាងកាសម៉ូនិយាយក្រៃបងដែលអត់ស្គាល់អូនឯងទេហើយអូនឯងមើលដូចស្និទ្ធស្នាលមួយគាត់មែនគាត់មកភ័ក្រខ្ញុំយូរហើយបងមើលភ័ក្រគាត់និយាយមកភ័ក្រគាត់ទេឡើងនិយាយត្រង់ណាបងអត់ស្គាល់អូនឯងទេចាឥឡូវកុំឲ្យបងសួរជីគ្រឹះជីគល់ឥឡូវប្រាប់តាមត្រង់អូនឯងត្រូវមិនជាមួយគាត់គាត់មកភ័ក្រខ្ញុំតាំងពីបងស្គាល់គ្នាយូរហើយមិនក៏អត់មានណែនាំបងឲ្យស្គាល់តាមមិត្តភ័ក្រអូយចាឥឡូវនិយាយគាត់មកហើយមិត្តភ័ក្រអីមិនក៏អោបគ្នាខុសផ្លាច់វិធម្មតាយល់អត់អូយមិនខ្ញុំអង្គុយមើលរូបតើបងຕ້ອງថតរូបខែមិនខ្ញុំមើលរូបបងអត់ជឿទេអណៃនិយាយធ្វើមុខលក្ខណៈថាដូចមានអារម្មណ៍ថាលាក់លៀមរឿងអីមួយខ្ញុំអត់បានលាក់ទេបងក៏ស្គាល់ដែរគាត់ប្រាប់ថាខ្ញុំមិនខាក់គាត់ទេខ្ញុំមានមិនធ្វើឥឡូវអូនឥឡូវអណៃអត់មានអីជាមួយគាត់ទេអណៃឥឡូវហ៊ាននិយាយមួយអីកុំឲ្យគាត់បាក់ចិត្តទេអូនអូយមិនខុសអីអាមួយឃើញឡើយខ្ញុំសុំថតឲ្យគាត់មើលឲ្យគាត់ឃើញចុះឡើយខ្ញុំនិយាយមួយគាត់ក៏បានដែរហើយបងថតពីក្រោយមិញក៏មិននឹកស្មានថាអើនេះមិនមែនអាមួយដែរបងថតហាំងធ្វើវីដេអូសប្បាយសប្បាយហើយលេងមកមិនមែនអាមួយហ្នឹងអូយឥឡូវមិនមែនអាមួយឥឡូវបងខ្ញុំសុំបងបងឥឡូវឲ្យបងលុបវីដេអូទៅអីមានអីលាក់បាំងមួយបងមែនថាមានទេកុំឲ្យអាមួយឃើញថៃមិនឲ្យគាត់ឃើញហ្នឹងហើយបងឯងនិយាយតាមត្រង់ឥឡូវធ្វើមុខញឹមហ្នឹងឥឡូវមានអីលាក់បាំងមួយបងនេះអាញឹមទាំងពីរនាក់ហ្នឹងមានរឿងអីឥឡូវខ្ញុំអត់មានអីលាក់បាំងទេបងក៏ស្ដាប់លឺដែរគាត់ប្រាប់ថាខ្ញុំមិនភ័ក្រគាត់អូនអានេះអូនឯងកុំធ្វើឲ្យគាត់បាក់ចិត្តទៀតហើយយល់អត់អូយថាអត់ទេគាត់ខំស្រឡាញ់អូនឯងស្មោះគាត់សុបប្រាប់បងថាជួបមនុស្សចង់ក្រោយរបស់គាត់គាត់ឲ្យចង់ពិបាកចិត្តទៀតទេឥឡូវអូនឯងធ្វើអញ្ចឹងឥឡូវចាំដោះស្រាយមួយគាត់ហើយបើសិនជាបងលាក់បាំងឥឡូវចេះបើសិនជារឿងនេះវាការពិតមែនអូនឯងមានតាក់តងអីមួយគាត់មែនណាបើសិនជាលាក់បាំងនៅណាបាយឃ្លៀងគាត់ថាបងនេះអាមួយថាបងនេះលាក់ជួយលាក់បាំងអូនឯងយល់អត់ឥឡូវហ៊ាននិយាយមួយគាត់អត់មានអញ្ញឹមដាក់គ្នាឥឡូវមានរឿងអីលាក់បាំងមួយបងឥឡូវហ៊ាននិយាយជាមួយអាមួយអត់ថាគាត់ហ្នឹងត្រូវជាមិនជាមួយអូនឯងគាត់នឹងឃើញវីដេអូនឹងដដែលទេយល់អត់តែគាត់មិនខែកខ្ញុំទេគាត់ឥឡូវចាំតោះស្រ័យមួយគាត់មកទៅយល់អត់តែមួយថប់ទៅអីជួយបងថតបានចឹងបាញ់ថតទៅដល់ពេលជិះវីដេអូទៅគេឃើញគេគិតមកលើខ្ញុំខំខ្ញុំទៀតឡើងហ្នឹងយើងមានភាពស្មោះត្រង់ឥឡូវចាំនិយាយមួយគាត់ខ្លួនឯងទៅថៃឥឡូវសន្យាមួយបងឯងនិយាយមួយគាត់បានណាបាច់បានណាបានអូខេអូនឯងឆ្លើយបងបានអត់អូខេអូខេដូចមិនចង់អូខេឥឡូវចាំនិយាយមួយគាត់ណាបងទុកវីដេអូនឹងសិនឥឡូវកុំខ្លាចយើងចង់និយាយថាមានសុទ្ធគេមិនខ្លាចភ្លើងទេយល់អត់ហើយយើងខ្លាចមានអារម្មណ៍ថាដូចខ្លាចហ្មងណាអត់អីណៃ
អូឡើងញ័រដៃញ័រមុខអស់នេះញ័រមាត់អស់ហើយសង្ស័យអត់ដឹងឯងសំខាន់គឺបងចង់ឲ្យគាត់ឃើញឃើញទៅមិនឆ្លូគ្នាអត់ឆ្លូគ្នាឯងបងឲ្យនិយាយធម្មតាហើយធ្វើតាមបងអា